140 បោះសមាលីសាមគ្គីសែនជ័យរបស់ខេត្តក្រចេះ ឯខ្សែទឹកខាងក្រៅកំពូលសែនជ័យជាទូករបស់ខេត្តកណ្ដាល។ ចា កំពូលសែនជ័យដែលគួរឲ្យចាប់អារម្មណ៍គឺល្បឿន ចា បានសង្កត់ដៃគូរបស់ខ្លួនហើយ ឯសន្តានគឺសដូចគ្នា ចា សដូចគ្នាឯសន្តាន ប៉ុន្តែល្បឿនគឺកំពូលសែនជ័យដែលស្ថិតនៅក្នុងវត្តរតនបុប្ផារាម ឃុំព្រែកអញ្ចាញ ស្រុកមុខ 4 ខ្សែទឹកខាងក្នុងពាក់ផ្លាកលេខ185 មានឈ្មោះថាអេសានប្អូនមជុលពេជ្រ ចា ជាទូរបស់ខេត្តកណ្ដាល ឥឡូវនេះបានមកដល់កងពាន់ទី2 គឺនៅប្រហាក់ប្រហែលគ្នា។ ខ្សែទឹកខាងក្រៅមានឈ្មោះថាធនូពេជ្រសជ័យរបស់ខេត្តក្រចេះ ចា ទូទាំងពីរនេះគឺស្មើគ្នាល្អណាស់ ឆ្លងផុតកងពាន់ទី2មកហើយ។ ខ្សែទឹកខាងក្នុងឈ្មោះថាអេសានប្អូនមជុលពេជ្រ ពីឯខ្សែទឹកខាងក្រៅឥឡូវនេះឃើញមានពីបន្តិចបន្តួចលើខ្សែទឹកខាងក្នុង គឺជាទូរបស់ខេត្តក្រចេះ មានឈ្មោះថាធនូពេជ្រសជ័យ ចា ធនូពេជ្រសជ័យទីជួយគេប្រហែលជាដល់ទីហាក់ខែគ្នាក៏មិនដឹង ព្រោះថាល្បឿនទូគឺស្របគ្នាល្អណាស់។ ខ្សែទឹកខាងក្នុងដូចជាងាកចេញក្រៅបន្តិច ចា ជ្រុលបងកំសៃនោះកាច់ចកោដល់តាន់បិះចែលទៅខ្សែគេ ខ្សែទឹកខាងក្រៅ ចា ក្រៅក្នុងហក់ស្របប្រហាក់ប្រហែលគ្នា គឺខ្សែទឹកខាង